ិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពតិសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងលោកដួងសុគាបានបញ្ចេញវីដេអូខ្លីដែលបានបង្ហាញពីបញ្ហាចោលសម្រាប់នៅទីសាធារណៈគឺទទួលបានការគាំទ្រនិងចាប់អារម្មណ៍ខ្លាំងពីទស្សនិកជនពិធីកោប្រុសពូកែខាងវោហាស័ព្ទមិនចេះរីងស្ងួតលោកដួងសុគាថ្មីថ្មីនេះបានបញ្ចេញនៅវីដេអូពញ្ញាអារម្មណ៍តកតងទៅនឹងបញ្ហានៃការចោលសំរាមនៅតាមទីសាធារណៈនិងកន្លែងកំសាន្តនានាដែលមាននៃអប្រុមមហាជននោះគឺកំពុងទទួលបានការគាំទ្រនិងចាប់អារម្មណ៍ខ្លាំងវីដេអូមានរយៈពេលប្រមាណ2នាទីរបស់តារាប្រុសលោកដួងសុគាតកតងទៅនឹងរឿងចោលសំរាមដែលមាននៃបំផុសមហាជនឲ្យមានការទុកដាក់សំរាមមានសណ្ដាប់ធ្នាប់នេះបច្ចុប្បន្នកំពុងតែទទួលបានការគាំទ្រពីសំណាក់មហាជនមិនតែប៉ុណ្ណោះមានការចែករំលែកយ៉ាងប្រុងប្រៀតនៅលើបណ្ដាញសង្គមភ្ជាប់ជាមួយអត្ថន័យអប់រំផងដែរនៅក្នុងវីដេអូនោះគេឃើញលោកដួងសុគាបានលើកនិយាយពីបញ្ហាសំរាមដែលត្រូវបានគេបោះចោលនៅលើសួនស្មៅតាមទីសាធារណៈដោយលោកចាត់ទុកទង្វើបែបនេះគឺជាការធ្វើឲ្យប៉ះពាល់ទៅដល់សោភ័ណភាពទីសាធារណៈម្យ៉ាងទៀតតាមន័យនេះលោកសុគាក៏មានចេតនាបំផុសដល់មហាជនឲ្យត្រូវប្រកាន់ខ្ជាប់នូវអនាម័យទៀតផងប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីគួរជម្រាបផងដែរថាកន្លងមកមិនត្រឹមតែតារាលោកដួងសុគាតែម្នាក់នោះទេដែលបានធ្វើវីដេអូបំផុសអំពីបញ្ហាចោលសំរាមនៅតាមទីសាធារណៈក៏មានអ្នកសិល្បៈក៏ដូចជាមហាជនមួយចំនួនផងដែរដែលបាននិយាយអំពីបញ្ហាចោលសំរាមនេះនិងបានចូលរួមអំពាវនាវទៅដល់មហាជនផងដែរក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property